ខ្ញុំក្រុមមរុំល្អអ្នកស្រែសាច់សគូអឈ្ងល់ម្លេះទេតាកូនចានាងណាគេតាកូនចានាងណាគេទៅវត្តដោយទេថត់កុនប្រប្រងចំបនលួចក្រុមមហោះណាស្ដាប់បើស្ដាប់ទៀតគូស្ដាប់ទៀតស្ដាប់បាទបាទបាទស្ដាប់គូស្ដាប់តោះយកមកថតយកមកទៀតថតម្ដងទៀតហ្នឹងហើយបាទបាទតែសងស្ដាប់មើលវាអត់ចូលតន់ចូលតន់តន់ក្ដៅភូមិខ្ញុំក្រុមមរុំល្អអ្នកស្រែសាច់សគូឲ្យឆ្ងល់ម្លែងទេតាកូនចានាងណាគេតាកូនចានាងណាគេទៅវត្តដោយទេថត់កុនប្រប្រងទៅបនលួចតែមើលក្រមុំចុយតបវិញហ្នឹងគូកុំមុំហើយដល់ហើយត្រង់បាទខ្លួនតូចដល់ខ្លួនធំតូចតែដល់ត្រង់មើលហ្នឹងតោះស្ដាប់អត់ស្ដាប់ព្រោះស្ដាប់អត់គូយកពីហ្នឹងយកពីហ្នឹងមកជាងយកតបវិញមុំហ្នឹងមួយយកបាទបាទបាទជាងយកមកដាប់សិនដាប់សិនក្រុមមរុំល្អអ្នកស្រែតន្ត្រីគឺឲ្យឆ្ងល់ម្លែងទេតាកូនចានាងណាគេតាកូនទេវត្តដោយទេថត់កុនប្រប្រងទេបនលួចតែមើលក្រមុំខ្លាំងតូចតែដើមទ្រូងធំខ្លាំងតូចតែដើមទ្រូងធំបងសាយផ្លាយជួយបន្ទុកមកដាយកែនៅទុំនេះយីអីកាចម្លេះទេអ្នកស្រែសាច់សនេះហើយប្រល្អអូនទទួលបងចង់ពិតជាមិនខំបងសាយផ្លាយជួយបន្ទុកមកដាយកែនៅទុំនេះយីអីកាចម្លេះទេអ្នកស្រែសាច់សនេះហើយប្រល្អអូនទទួលបងចង់ពិតជាមិនខំនឹងស្អងវែងអើយគូតបនេះវិញគូតបនេះវិញគូបាទអត់សេចក្ដីនឹងឯងជិះតបនឹងហើយបាទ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 អត់បាទស្ដាប់ឯងស្អល់ឡើងវិញអត់ទេគូជិះយកមកជិះយកចាប់នេះមកយកតែមកបាទចាប់នឹងយកជិះមកទៀតណាស់ហើយបាទបាទបាទអូខេតោះបាទនេះហើយប្រល្អអូនទទួលបងចង់ពជាមិនខំនេះហើយប្រល្អយើងអត់ជន់ទេជន់ទេចង់ប្រុសស្រីបងស្មងប្រុសស្រីយើងអូស្រីគេនេះផងហ្នឹងយើងរួមគូគប់បញ្ចប់ស្រីតាហើយតែខ្ញុំបន្ទោតានេះហ្នឹងស្រីនេះនេះនេះក៏មបាទបាទបងស្មងតែមិនស្ដាប់អីបាទអូខេគូអូខេតាមច្បាប់បាទបាទយកពីនឹងមកយកពីនឹងតាមច្បាប់បាទបាទបាទទៅតោះយកយកយកឡាប់វិញយកវាយកវាស្រីជាងតាមច្បាប់អត់ទេយកបាទបាទទទួលបងចង់ពជាមិនខំយកចូលតាមច្បាប់ពីរួមគូគំតាអត់បាត់តោះបាទយើងរួមគូគប់តាមយូអងវែងអើយើងរួមគូគប់តាមរួមគូគប់បានយូអងវែងអើតាហើយបុយទៀតហើយបាទអត់ជន់ចាំស្ដាប់តិចសិនអត់ជន់ជន់នេះបាទយើងរួមគូគប់តាមយូអងវែងអើយេស្ទើអត់ទៅខ្ញុំកាត់ខ្ញុំកាត់ចោលកាត់ទៅចោលបានបានកាត់ស្មើមួយអូខេខ្ញុំមិនខំយើងចូលតាមច្បាប់ពីរួមគូគាត់តាមយូអងវៃអើនេះចាំខ្ញុំកាត់ប៉ុណ្ណឹងបានគូស្ដាប់ពីដំបូងគូស្ដាប់ពីដំបូងណែកាត់យកស្មើស្អីអ
เดี๋ยวนะคลังเชียวเราคลังเชียวคลังเชียวจะในเรื่องเหลืองบ้ามือเท่าไรมือเท่าไรสะดับใส่จิ๊กซังไหมอ่ะเอ้คุณโยบเราบ้านะบ้านโยบมั้งโอ้ยบ้านยังรวมกูก็ตามอยู่ทำไมกูยังรวมกูก็บ้านอยู่เอาไว้เออยังรวมกูก็บ้านอยู่เอาไว้เออจมพุ่ยเลยบ้านใครยังยำปลาดุกเลยบ้านตามมือซ้ำยังรวมกูก็บ้านอยู่อ้อมไว้เออคล้ายเชียงคล้ายคล้ายเชียงใส่คล้ายเชียงใส่บีคล้ายเชียงลุดปลุกอะไรบ้านได้หัวยังเตียงซ้ำมือซ้ำเพราะเตียงกัดบัดยังรวมกูก็บ้านอยู่อ้อมไว้เออไปยังเปลี่ยนเพลียวยังเปลี่ยวยังรวมกูกับบ้านอยู่อ้อมไว้เออเฮ้ยยังเปลี่ยวตัวอีกทีเปลี่ยวตัวยังไงต่อบางทีเนี่ยก็ออกรอเนี่ยต่อฮ่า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 อืมนี่มันลอย